ពេលព្រឹកប្រលឹមព្រិញដែលកំពុងនៅចំការដំពូតក្រៅផ្ទះយ៉ាងរឹករាយខែតំតាំងពីពោតនៅតូចរហូតដល់ចេញផ្ខាយល្ងោមហើអូយហាហាបររបរខ្ញុំល្អដល់ហើយឡើងខៀវទៅម្ដងផ្ខាយល្ងោមប្រមោលផលហើយនៅមុខផ្ទះព្រិញព្រិញអើយតើឯងនៅផ្ទះទេនឹងយីព្រិញគេទៅណាអញ្ចេះម៉េចមិនឃើញនៅផ្ទះអញ្ចឹង ឬមួយក៏គេនៅចាំការខាងក្រៅផ្ទះនាយីរួតមកតែក៏ដាល់ទៅខាងក្រៅផ្ទះព្រិញអេព្រិញគ្នាខំតែរោគឯងនៅផ្ទះឯងនៅទីនេះទេអ្ហ៎ងងើយមកទេឲ្យមករោគគ្នាមានការអីមិនទេអហ៎គ្មានការអីទេគ្នាម្លេងនឹងណាស់អាយ៉ាព្រិញប៉ុបរបស់ឯងផ្លែល្អៗដល់ហើយនេះមួយណយមកទេគ្នាគាត់ថានឹងបីយកទៅកូនស្អួយនេះ แหน่ព pring, ្រិញប្រញ្ញាពីម្សលទៅគ្នាត្រឡប់ទៅផ្ទះវិញនៅតាមផ្លូវមានអ្នកតាមម្នាក់គេបានឲ្យមាសមកគ្នាជីច្រើនប៉ុន្តែអឺមកពីគ្នាលប់លុនពេកក៏មាសប្រាក់នោះរលីទៅវិញបាត់អូយមកពីអាយចង់បានហោះកម្លាំងពេកយ៉ាប់មែនហើយអាយឈប់រំពឹងទៅលោកសំនៀងទៀតទៅខុតខំប្រុងប្រែងធ្វើកោងារបានប្រាក់តបល្អប្រសើរ អឺគ្នាដឹងហើយកំបោបបាក់ច្រានពេកអឺប្រញ្ញាឲ្យគ្នាសម្ពូនឯងខ្លះមកណាស់គ្នាដូចជាក្លៀនពុតណាស់ពេលបានពុតហើយមកទេក៏ត្រឡប់ទៅផ្ទះវិញថ្ងៃបន្ទាប់មកទេបានមកផ្ទះព្រិញដោយសក់មួយដងម្ដងនេះមកចាំពេលដែលព្រិញកំពុងរៀបប្រាក់ដែលលក់ចេកបានអបាញ់មិននីប្រញ្ញាឯងបានប្រាក់មកពីណាច្រានម្ល៉េះ អូគ្រួបបានប្រាក់នេះមកពលក់ជែកក្នុងពោតនឹងនាំមកទេហើយតោះអាយមកនេះមានកោវៃមែនទេគ្នាមកនេះគឺថាអឺអាយលក់បានប្រាក់ច្រើនយ៉ាងនេះឲ្យគ្នាខ្ចីប្រាក់ខ្លះមកបានទេប្រិញអូមនុយទេចាំគ្នាឲ្យខ្ចីអឺនេះប្រាក់គ្នាមានសំនាងមែនដែលមានមតភៈច្រឡ្អដូចព្រិញឯងអឺអរគុណហើយណា មួយទៅយើងជិមាត់ផាក់ដល់គ្នាត្រូវទៅចេះជួយគ្នាចង់ហើយបានប្រាក់ហើយម្ទេសក៏ដើរចេញទៅថ្ងៃបន្ទាប់មកទៀតពេព្រិញកំពុងប្រមូលផលពោតនៅខាងក្រោយផ្ទះម្ទេសបានមកដល់ដល់ញញឹមញញឹមព្រោះកាត់ថាព្រិញលក់បានប្រាក់ច្រើនទីថៃព្រិញហាថ្ងៃនេះឯងលក់បានប្រាក់ច្រើនហើយមេទេសឲ្យគ្នាខ្ចីប្រាក់ឯងម្ដងទៀតមកណាមួយទៅ អើយនឿយគ្នមិនបានលក់ពោតទេព្រោះគ្នាតប់តបបេះណែព្រិញយើងមិនជឿឯងទេណាឯងជាមនុស្សអាក្រក់គ្រាន់តែរឿងបន្តិចបន្តួចសោះណាចាប់ឲ្យកំហុសបើមិនចង់ឲ្យក៏ប្រាប់មកខណៈនោះព្រិញខឹងជីខ្លាំងហើយនិយាយទៅកັນមកទេភ្លាមខ្ញុំមកឲ្យឲ្យរហូតគ្រាន់តែលោកនេះមិនបានឲ្យឯងគិតថាយើងមិនល្អចិត្តអាក្រក់ចំពោះឯង ក្រំតែមិនបានម្ដងឯងខឹងអន់ចិត្តមួម៉ៅចុះអឯងមិនដៅគុតប្រយោគខ្លោះទេរតថ្លៃឯមិនដឹងទេថាខ្ញុំខំប្រឹងនឹងល្បាក់យ៉ាងណាមុតនាំមកសុំទៅទៅៗចាំតែស្រួលឯងមានចិត្តគុតដល់យងទេឯមិនដឹងផលល្បាក់ពិការប្រុងប្រោចទេបើឯងគុតតែពីដាល់សុំកុយបែបនេះប្រញ្ញាគ្នាដឹងខុសហើយឲ្យគ្នាសុំទៅផងដែលនិយាយមិនចេះគុតបែបនេះលើកលែងទៅឲ្យគ្នាផងទៅណា មិនឲ្យទៅយកលឹកលេងអរឯងតែឯងត្រឹមតែខិតខំប្រឹងប្រែងកំដោតសំឲ្យគេទៀតវាមិនល្អទេចាគ្នាដឹងហើយប្រិញចាំគ្នាជួយបេះពោតឯងណាធ្វើជាមនុស្សត្រូវរៀនរួចដល់ខ្លួនឯងកុំរំពឹងតែលើអ្នកដទៃសំរងចាំទស្សនាវះបន្តព្រុតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ច្រាន